អូខេគ្រប់ជាសួរអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូពាក់ព័ន្ធជាមួយនឹង FOMC meeting កាលពីថ្ងៃពុធយប់ថ្ងៃពុធម៉ោង1អញ្ចឹងវីដេអូ FOMC នេះគឺជាវីដេអូដំបូងរបស់លោក Watch ដែលគាត់បានឡើងកាន់អំណាចពាក់ព័ន្ធជាមួយនឹងធ្វើជា Fed Chairman ណានៅសហរដ្ឋអាមេរិកភាគច្រើនខ្ញុំមើលពាក់ព័ន្ធជាមួយនឹង FOMC នៅពេលដែលខ្ញុំអត់បានតាមដានព័ត៌មានពាក់ព័ន្ធជាមួយសេដ្ឋកិច្ចអាមេរិកបើសិនជាឧទាហរណ៍ក្នុងអាទិត្យនេះខ្ញុំបាន miss ឲ្យលើព័ត៌មានណាមួយគឺភាគច្រើនខ្ញុំមកមើល FOMC សិនដើម្បីដឹងពីលំហូរទីផ្សារសហរដ្ឋអាមេរិកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហ្នឹងវាល្អប្រសើរឬក៏មិនដើម្បីអាចឲ្យខ្ញុំធ្វើការព្យាករណ៍ពាក់ព័ន្ធជាមួយនឹងតម្លៃហាងចេញមានជាលក្ខណៈ long term បានអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់វីដេអូនេះទាំងអស់គ្នា heard us say before, price stability and maximum employment. And these objectives guided our business in the meeting just concluded. As you saw a few moments ago, the committee decided to maintain the target range for the Fed funds rate. អូខេអានេះគឺចាប់ផ្ដើមនឹងនិយាយប្រកាសពាក់ព័ន្ធជាមួយទិន្នន័យ FOMC maintain ហ្នឹងរក្សាអត្រាការប្រាក់ at 3.5 to 3.75%. យ៉ាទិន្នន័យចេញមកគឺរក្សាអត្រាការប្រាក់ 3.50 ទៅដល់ 3.75 In support of the Fed's dual mandate. The committee also reaffirmed its policy of maintaining ample reserves. អូខេពាក់ព័ន្ធជាមួយនឹង policy បច្ចុប្បន្ននេះគឺគេផ្លាស់ប្ដូរពីការកាត់អត្រាការប្រាក់មកពាក់ព័ន្ធជាមួយនឹងការរក្សាអត្រាការប្រាក់វិញអូខេអញ្ចឹងអ្នកទាំងគ្នានឹងអាច expect ថារយៈពេលប្រហែលជាមួយខែឬក៏2ខែក្រោយទៀតFed នឹងនៅតែបន្តរក្សាអត្រាការប្រាក់បន្ថែមទៀតអញ្ចឹង reserves in the banking system. Economic activity is expanding at a solid pace despite elevated uncertainty that owes in part to the conflict in the Middle East. អូខេពាក់ព័ន្ធជាមួយនឹង economy គឺនៅតែបន្ត strong ទោះបីមានបញ្ហាពាក់ព័ន្ធជាមួយនឹងភូមិសាស្ត្រនយោបាយភូមិសាស្ត្រនៅខាងមជ្ឈមបូព៌ាក៏ដោយ Productivity growth and capital investment both strong. ទោះបីមានបញ្ហានៅខាងមជ្ឈមបូព៌ាក៏ពាក់ព័ន្ធជាមួយនឹងការផលិតទំនិញហើយជាមួយនឹងការវិនិយោគនៅសហរដ្ឋអាមេរិកគឺនៅតែបន្តកើនឡើងដូចគ្នាអញ្ចឹងវាបង្ហាញពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចអាមេរិកគឺនៅតែបន្ត strong Job gains have kept pace with the workforce and the unemployment rate has changed little. អញ្ចឹងពាក់ព័ន្ធជាមួយនឹងទីផ្សារការងារបើយើងមើលទៅអ្វីដែលគាត់បាននិយាយហ្នឹងគឺនៅតែល្អអត់អីទេអត់មានអី affect ខ្លាំងមែនទេ We recognize that inflation has been running well ahead of the Fed's long-stated inflation goal of 2%. ខាង Fed គឺនៅទទួលស្គាល់ថាពាក់ព័ន្ធជាមួយ inflation ហ្នឹងគឺបានកើនឡើងលើសពីអ្វីដែលគេចង់បានគឺ goal របស់គេគឺ 2% ប៉ុន្តែ inflation បច្ចុប្បន្ននេះដូចជាចូលប្រហែលភាគរយឥឡូវយើងទៅមើល website មួយទៀតអញ្ចឹងយើងមកមើល inflation គឺ 4.2 អ្វីដែលគេចង់បានគឺ 2% ប៉ុន្តែបច្ចុប្បន្ននេះគឺ 4.2% អញ្ចឹងវាលើសពីអ្វីដែលគេចង់បានគុណនឹង2អញ្ចឹងបែរធ្វើឲ្យតម្លៃទីផ្សារហាងឆេងមានការធ្លាក់ចុះគឺដោយសារតែ inflation ឯង inflation កើនឡើងដោយសារតែដោយសារតែប្រេងកើនឡើងដោយសារតែសង្គ្រាមអាមេរិកជាមួយអ៊ីរ៉ង់ That's been going on for more than 5 years. Persistently high prices are a burden for the American people. But the recent past need not be prologue. I am pleased to report that members of the FOMC are unambiguous and unanimous. This committee will deliver price stability. អូខេពាក់ព័ន្ធជាមួយនឹងការនិយាយនេះគឺគាត់ focus ថាគាត់ជាមួយនឹងក្រុមការងាររបស់គាត់នឹងព្យាយាមរកដំណោះស្រាយដើម្បីតម្លាក់តម្លៃ inflation ឲ្យវាមានការធ្លាក់ចុះមកវិញខ្លះហើយអ្វីដែលគាត់សន្យាគឺគាត់ថាគាត់នឹងក្រុមការងារគាត់នឹងរកមធ្យោបាយដើម្បីទាញ inflation មានការធ្លាក់ចុះមកវិញ The institution timely opportunity to reaffirm its mission, to review current practice. And just specifically on the inflation framework, you talk about first principles. Does this include a review of the 2% target itself? You've mentioned that things to the right of the decimal point don't matter. Should this be starting from a... អូខេសំណួររបស់គាត់នេះគឺសួរចំល្អមែនទែនគឺគាត់សួរថា
តើ framework នេះពាក់ព័ន្ធជាមួយនឹងផែនការ 2% នឹងអត់តើ framework នេះចាប់ផ្ដើមហ្នឹងគឺចាប់ផ្ដើមពីណាហើយចំណុចសំខាន់ framework ហ្នឹងគឺអ្វីហើយលក្ខណៈថាតើពាក់ព័ន្ធជាមួយនឹង framework ហ្នឹងវា affect ទៅដល់ dot point ហ្នឹងគឺការបោះឆ្នោតរបស់member ដែលគាត់នៅក្នុង Fed ហ្នឹងណាបោះឆ្នោតថាក្នុងខែនេះគឺយើងគួរតែដំឡើងអត្រាការប្រាក់ឬក៏បន្ថយអត្រាការប្រាក់អញ្ចឹងគេមាន vote របស់គេអូខេខ្ញុំដឹងថាកន្លែងនេះប្រកាសជាស្មុគស្មាញសម្រាប់អ្នកដែលថ្មីអញ្ចឹងខ្ញុំព្យាយាមបញ្ចូលខ្លីៗឲ្យអញ្ចឹងនៅក្នុងកន្លែងនេះនៅក្នុង website Fedboard នេះអ្នកទាំងគ្នាចូលទៅកាន់កន្លែង dot plot នេះចូលកន្លែង chat នេះអញ្ចឹងនៅកន្លែង chat នេះគឺគេនឹងបង្ហាញពី graph មួយដោយ graph ហ្នឹងគឺជាបន្ទុកនៃការបោះឆ្នោតរបស់ខាង Fed បុគ្គលិកនៅក្នុង Fed ហ្នឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងបន្ទុកហ្នឹងគឺគេរាប់ជាចំនួន share ដែលគេបោះបន្ទុកហ្នឹងប្រហែលអ្នកអញ្ចឹងគេបោះបន្ទុករក្សាអត្រាការប្រាក់នៅក្នុងចន្លោះ 3.75% ចូល8នាក់អ្នកទាំងគ្នាមើលបកខៀវនេះបកខៀវនេះបានអញ្ចឹងបន្ទុកដែលគេរក្សាអត្រាការប្រាក់នេះច្រើនមែនទែនចូល8នាក់លើសពីទិន្នន័យឬក៏លក្ខណៈថាអត្រាការប្រាក់ដទៃទៀតបើសិនជាខាងលើនេះអានេះគឺគេដំឡើងឯងអញ្ចឹងអានេះដំឡើងហ្នឹងគឺគេឲ្យបន្ទុកដំឡើងអត្រាការប្រាក់ទៅដល់ 4.25 ហើយចូល5នាក់នៅក្នុងឆ្នាំនេះ5នាក់ប៉ុន្តែពេលច្រើនគឺគេបោះបន្ទុកឲ្យទៅលើការរក្សាអត្រាការប្រាក់ច្រើនជាងនៅក្នុងចន្លោះពី 3.50 ទៅដល់ 3.75 ហ្នឹងអញ្ចឹងឆ្នាំដទៃទៀតគឺអ្នកទាំងគ្នាមើលបានអញ្ចឹងឥឡូវ back ទៅវិញទៅមើលវីដេអូយើងវិញអូខេrecap ពាក់ព័ន្ធជាមួយនឹង FOMC meeting ណាអញ្ចឹងFOMC meeting បើខ្ញុំមើលវីដេអូចប់ហ្នឹងគឺចាប់ពីប្រហែលជា7នាទីទៅមុខទៀតគឺអត់មានអីគឺគាត់ពិចារណាឆ្លើយកិច្ចបេះពាក់ព័ន្ធជាមួយនឹងសំណួរសារព័ត៌មានថាតើ Fed ហ្នឹងមានផែនការយ៉ាងម៉េចដែលធ្វើឲ្យពាក់ព័ន្ធជាមួយនឹងអតិផរណានៅសហរដ្ឋអាមេរិកមានការធ្លាក់ចុះវិញគាត់ពិចារណាគាត់កិច្ចសំណួរអញ្ចឹងកន្លែងហ្នឹងប្រហែល10នាទីឬក៏30កន្លះម៉ោងចុងក្រោយគឺ skip ទៅគឺអត់មានអីអ្វីដែលសំខាន់ជាងគេគឺ7នាទីដំបូងដែលលោក Watt đangឡើងមកនិយាយពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចទាំងមូលរបស់សហរដ្ឋអាមេរិកអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមពីកន្លែង1នាទីអញ្ចឹងរបៀបមើល FOMC គឺគេមាន5ចំណុចទី1 economy ទី2មើលលើ inflation អតិផរណា economy ហ្នឹងសេដ្ឋកិច្ច inflation ហ្នឹងគឺអតិផរណាទី3 policy ផែនការរបស់ធនាគារកណ្ដាលអូខេទី3 policy ទី4ពាក់ព័ន្ធជាមួយនឹង labor market ឬក៏ទីផ្សារការងារនៅសហរដ្ឋអាមេរិកទី5ហ្នឹងគឺទិន្នន័យរបស់សហរដ្ឋអាមេរិកអាហ្នឹង5ចំណុចហ្នឹងសម្រាប់អ្នកដែលគាត់ចង់វិភាគជាលក្ខណៈ long term គឺគាត់មើលត្រឹមតែ3ក៏បានដែរអតិផរណា policy របស់អតិផរណាផែនការរបស់ Fed ហើយជាមួយនឹងeconomy សេដ្ឋកិច្ចទាំងមូលរបស់សហរដ្ឋអាមេរិក3ហ្នឹងឬក៏4ទៅមើល4ពាក់ព័ន្ធជាមួយទីផ្សារការងារក៏សំខាន់ដែរយើងមើលសម្រាប់ទិន្នន័យnon farm មើលទិន្នន័យ non farm 4ហ្នឹងប៉ុន្តែភាគច្រើនខ្ញុំមើលតែ3មើលតែ inflation economy ហើយជាមួយនឹង policy As you saw a few moments ago, the committee decided to maintain the target range for the Fed funds rate at 3.5 to 3.75%. នេះគឺជារបៀបមើលគឺយើងស្ដាប់ដាក់ចំណុចកន្លែងនេះគឺគាត់និយាយថាចាប់ធនាគារកណ្ដាលនឹងរក្សាអត្រាការប្រាក់ 3.5 ទៅដល់ 3.75 អូខេអានេះគឺជាទិន្នន័យដែលគេចេញកន្លែងនេះគឺជាចំណុចដែលយើងមើលមិនមើលថាទិន្នន័យចេញកន្លែងនេះហើយគឺជាកន្លែងដែលគេចេញ take note កន្លែងនេះ In support of the Fed's dual mandate, a solid banking system. Economic activity is expanding at a solid pace. នេះគឺជាចំណុចពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចរបស់អាមេរិកគាត់និយាយថាសេដ្ឋកិច្ចអាមេរិកគឺបានបន្តកើនឡើងបន្តទៀតវានៅក្នុងល្បឿនមួយដែលល្អអាចទទួលយកបានអញ្ចឹងបានន័យថាសេដ្ឋកិច្ចអាមេរិកគឺល្អយើងអាច check បានសេដ្ឋកិច្ចអាមេរិកល្អសម្រាប់អ្នកទាំងគ្នាចង់មើលទាំង5ហ្នឹងក៏បានដែរអត់អីអាចទិញទុកបានកន្លែងនេះអានេះគឺជាចំណុចសំខាន់អញ្ចឹងវីដេអូនេះគឺខ្ញុំមើលហើយនៅដំបូងអញ្ចឹងយើងមិនបាច់ចាំមើលទៀតទេខ្ញុំចង់ recap តិចពាក់ព័ន្ធជាមួយនឹងអតិផរណារបស់អាមេរិកបច្ចុប្បន្នគឺ4.1%
20% 4.20% បញ្ជាក់ថាអតិផរណាខ្ពស់ហ្នឹងអញ្ចឹងតម្លៃតំណែងអីក៏កើនឡើងដូចគ្នាដូចជាពងនៅសហរដ្ឋអាមេរិកអីអាពងមកប្រអប់គេដូចជាចូល30រៀលពងមកប្រអប់គេចូល30រៀលនៅស្រុកខ្មែរដូចជាត្រឹមប៉ុន្មាន$10អី$5អីមែនទេថ្លៃអូខេទី2ពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចអាមេរិក GDP អីហ្នឹងសេដ្ឋកិច្ចអាមេរិក GDP និង GDP growth ហ្នឹងគឺល្អអូខេល្អទី3ពាក់ព័ន្ធជាមួយនឹង policy ដែលគាត់បាននិយាយអញ្ចឹងនេះ policy ដំបូងនេះ Committee also reaffirmed its policy of maintaining ample reserves. policy maintain ពាក្យថា maintain នេះគឺរក្សា policy រក្សា hold រក្សាអញ្ចឹងបានន័យថា policy បច្ចុប្បន្នគឺគេនៅក្នុង policy មួយក្នុងការរក្សាអត្រាការប្រាក់ policy នេះគឺជាផែនការឬក៏គោលជំហររបស់ធនាគារកណ្ដាលក្នុងការរក្សាអត្រាការប្រាក់អញ្ចឹងអ្នកនរគ្នាអាច expect បាននៅក្នុងលក្ខណៈថាប្រហែលខែទៅមុខទៀតគឺធនាគារកណ្ដាលនឹងអាចមានផែនការក្នុងការរក្សាអត្រាការប្រាក់ច្រើនជាជាងការដំឡើងឬក៏ការកាត់បន្ថយប៉ុន្តែបើយើងពីច្រើនបើសិនជាលោក Powell វិញក៏គាត់និយាយចាស់ហើយគឺពេលគេឆ្លើយសំណួរអញ្ចឹងគឺគាត់បង្ហើបតិចៗឯងប៉ុន្តែលោករបស់នេះពីច្រើនខ្ញុំស្ដាប់គ្រប់សំណួរគឺគាត់ព្យាយាមកិច្ចសំណួរអញ្ចឹងវារៀងបាក់ដែរយើងអាចដឹងថានៅថ្ងៃខាងមុខឬក៏ថ្ងៃក្រោយអីធនាគារកណ្ដាលឈោងទៅខាងណាទេសូម្បីតែខ្ញុំផ្ទាល់គឺខ្ញុំអត់ដឹងទេគាត់ព្យាយាមកិច្ចសំណួររហូតហ្នឹងអានឹងយើងមិនដឹង in the banking system. អ្វីដែលយើងដឹងគឺថាបច្ចុប្បន្ននេះធនាគារកណ្ដាលគឺនៅក្នុងគោលជំហរមួយរក្សាអត្រាការប្រាក់ឯងអូខេនៅទុកកន្លែងនេះផងអូខេតទៀត Economic activity and capital investment both strong. Productivity and capital investment អាហ្នឹងនិយាយពីអតិផរណាកន្លែងនេះអតិផរណា both strong អាហ្នឹងច្រឡំអានេះវាមិនមែនអតិផរណាទេអូខេនៅត្រង់ចំណុចនេះ productivity ជាមួយនឹង capital investment ហ្នឹងអាហ្នឹងវានិយាយពាក្យព័ន្ធជាមួយនឹង economy នេះសេដ្ឋកិច្ចរបស់អាមេរិកអញ្ចឹងសេដ្ឋកិច្ចអាមេរិកហ្នឹងវាមិនល្អ Job gains have kept pace with the workforce. អូខេពាក់ព័ន្ធជាមួយនឹងទីផ្សារការងារក៏ល្អដែរ keep pace with the workforce បានន័យថាអត់មានអ្នកដែលអត់មានការងារច្រើនទេអ្នកដែលមានការងារក៏ដូចជាអ្វីដែលគេចង់បាន job opening ជាមួយនឹងទីផ្សារការងារដើរដដែលគ្នាទេអានឹងអត់អីទេ And the unemployment rate has changed little. ពាក់ព័ន្ធជាមួយនឹងអត្រាដែលអ្នកអត់មានការងារធ្វើប្រែប្រួលតិចតួចប៉ុន្តែវាអត់អីអត់ effect ទេ We recognize អូខេឥឡូវខ្ញុំសរសេរ note ទុកនៅកន្លែង trading view នេះដើម្បីឲ្យអ្នកគ្នាមើលអាចសរសេរ note បានអញ្ចឹងអានេះគឺជារបៀបមើលពាក់ព័ន្ធជាមួយនឹង FOMC meeting បើ recap ទៅគឺយើងបានតន័យនេះទី1ពាក់ព័ន្ធជាមួយ inflation គឺខ្ពស់ទី2ខ្ពស់ហ្នឹងវា equal bad for US ដុល្លារអូខេ bad for US ដុល្លារ economy good ហ្នឹងវា good for US dollar USD ហើយ policy នេះ hold ហ្នឹងneutral អត់អីអត់ប្រែប្រួល no change ហើយ unemployment ក៏ no change ដែរយើងដាក់ស្មើអញ្ចឹងទៅ no change ពាក់ព័ន្ធជាមួយនេះក៏នេះដែរអញ្ចឹងដើម្បី recap គឺយើងត្រូវ take note 5ចំណុចនេះអូខេ take note 5ចំណុចនេះត្រូវអានត្រូវស្ដាប់ច្រឡំសំទោសត្រូវស្ដាប់ហើយយើង take note ថាចំណុច5ចំណុចនេះ inflation ហ្នឹងមិនល្អឬក៏ខ្ពស់អត់ខ្ពស់ឬក៏ទាបបើសិនជា inflation low ល្អសម្រាប់លុយដុល្លារមិនបានជា inflation low ល្អសម្រាប់លុយដុល្លារបើសិនជាអតិផរណាទាបលក្ខណៈថាការចំណាយនៅសហរដ្ឋអាមេរិកកើនឡើងវា good for economy បើសិនជា economy good លុយដុល្លារល្អដូចគ្នាប៉ុន្តែបើសិនជា inflation ឡើងអញ្ចឹងវា bad for economy ដោយសារម៉េចbusiness អីត្រូវការចំណាយលុយច្រើន business ត្រូវការចំណាយលុយច្រើនអីចឹងវា bad for economy អញ្ចឹង Fed ត្រូវការដំឡើងអត្រាការប្រាក់អញ្ចឹងបច្ចុប្បន្ននេះFed នៅក្នុងគោលជំហរមួយរក្សាអត្រាការប្រាក់គឺជាចំណុចល្អខ្ញុំគ្រប់គ្រងរក្សាអត្រាការប្រាក់សិនទៅព្រោះអីគឺគេមិនមែនប្រញាប់ទៅដំឡើងអីគឺគាត់ត្រូវតែមើលពាក់ព័ន្ធជាមួយនឹងស្ថានភាពបច្ចុប្បន្នសិនអូខេអានេះគឺជារបៀបមើលពាក់ព័ន្ធជាមួយនឹង FOMC អ្នកនរត្រូវមើល5ចំណុចនេះអតិផរណាសេដ្ឋកិច្ចរបស់អាមេរិកផែនការរបស់ Fed policy
ទីផ្សារការងារហើយជាមួយនឹងទិន្នន័យ FOMC 5ចំណុចនេះគឺគេមើលអូខេអញ្ចឹងវាបើយើងមើលទៅលើតម្លៃហាងឆេងមាសជាលក្ខណៈ long term បច្ចុប្បន្នគឺអ្នកទាំងគ្នាកុំតន់ទិញកុំតន់ទិញបច្ចុប្បន្នគឺកុំតន់ទិញគេរងចាំឲ្យវាចុះមកបន្តិចទៀតចាំធ្វើការទិញទៅ long term ហ្នឹងគឺខ្ញុំសំដៅទៅលើរយៈពេល1ខែមិនមែនមួយសប្តាហ៍ឬក៏មកនេះខ្ញុំសំដៅទៅលើរយៈពេល1ខែឥឡូវពាក់ព័ន្ធជាមួយ fundamental ចប់ហើយឥឡូវយើងចូលមកកាន់ technical វិញ technical បើយើងមើលទៅលើតម្លៃ handshake មាសអូខេវាបានធ្លាក់បន្ទាប់ពី FOMC មកធ្លាក់មកប៉ះចំអាតំបន់ 30% នេះដោយពីមុនកន្លែងខាងនេះគឺជាតំបន់ resistance ឥឡូវវា become support ឯម្នេះ resistance become support អញ្ចឹងនៅពេលដែលទីផ្សារប៉ះកន្លែងតំបន់ support នឹងមួយឡើងទៅលើវិញបានលើកទី2ក៏វាឡើងលើដែរអូខេប៉ុន្តែបច្ចុប្បន្ននេះវាបានបំបែកអាតំបន់ហ្នឹងឯងអញ្ចឹងបើសិនជាវាឡើងទៅលើម្ដងទៀតប៉ះដល់កន្លែងនេះកន្លែង4ចុចចំណងសំទោស4245ទៅដល់4250អីហ្នឹងអ្នកទាំងគ្នាអាចពិចារណាក្នុងការលក់នឹងម្ដងទៀតហើយថាកែបងអ្នកទាំងគ្នាអាចយកខាងក្រោមនេះទៅអូខេនេះគឺជាអ្វីដែលយើង expect ឥឡូវយើងចាប់ផែនការក្នុងការជួបទីផ្សារទាំងអស់គ្នាអញ្ចឹងដូចជាអ្វីដែលយើងដដែលទេកន្លែងនេះគឺជាតំបន់ resistance មួយយ៉ាងវាយ resistance 400ទៅដល់2450 50 2200នេះធំពេកឥឡូវយើងកាត់វាពាក្យកណ្ដាលដាក់25ចេះ25អញ្ចឹងកន្លែងនេះគឺជាតម្លៃតំបន់ resistance zone sell របស់យើងហើយសម្រាប់ buy របស់យើងឥឡូវបើវាប៉ះដល់កន្លែងនេះនឹងមានប្រកាសជាមាន reaction មួយកន្លែងនេះគឺជាតំបន់ FG ម៉ោងអញ្ចឹងតម្លៃនេះនឹងមាន reaction មួយបើសិនជាយើងចង់ scalping យើងអាច scalping បានកន្លែងនេះគឺយើងកំឡុកយើងយកចំណេញ5លេខទៅ10លេខនេះ SL យើងយក5លេខទៅកន្លែងនេះ scalping ខ្លីៗអូខេអានេះយើងដាក់5000អញ្ចឹងអានេះគឺជា setup របស់យើង scalping ខ្លីៗប៉ុន្តែបើសិនជាតម្លៃទីផ្សារហ្នឹងបើវាចុះមកខ្លាំងអញ្ចឹងកន្លែងនេះគឺជាតំបន់ zone buy របស់យើងគឺនៅកន្លែងនេះ4100ទៅដល់80នេះ support level 4100ទៅដល់4080នេះគឺជាតំបន់ buy zone របស់យើងបើសិនជាបាយកន្លែងនេះយើងអាចចាំទិញនៅកន្លែងនេះអូខេអញ្ចឹងនេះគឺជា setup របស់យើងសម្រាប់ថ្ងៃនេះអាច screenshot បាននេះគឺជា setup scalping របស់យើងខ្លីៗយកចំណេញ10លេខដោយសារទីផ្សារហ្នឹងមើលទៅវាលំហូរចុះមកវាច្រើនគួរសមដែរអូខេច្រើនមកគួរសមដែរចូលលក្ខណៈថា 90% បើមកដល់កន្លែងនេះវា 100% ច្រឡំ 100% $90 បើមកដល់កន្លែងនេះវាចូល$100ប្រកាសជាមាន reaction ឡើងទៅលើវិញខ្លះណាមួយ FG អាកន្លែងនេះ fresh ហ្មងថ្មីអត់ទាន់ប៉ះទេបើសិនជាវាប៉ះដឹងតែមាន reaction ឡើងទៅលើអញ្ចឹងយើងអាចឆក់ឱកាសនេះចូល scalping យកចំណេញ10លេខបាន5លេខទៅ10លេខអានេះ5លេខទៅ10លេខបាន risk and reward របស់យើងគឺយើងដូរ1ដូរ2អូខេយើងខា$5យើងចំណេញ$10អូខេអានេះគឺជាផែនការរបស់ខ្ញុំប៉ុន្តែបើសិនជាវាចុះមកខ្លាំងមក CSL is okay យើងចាំត្រៀមបាយនៅកន្លែងខាងក្រោមនេះដោយខាងក្រោមនេះគឺបើសិនជាមាន candlestick ប្រភេទជា bullish ឬក៏ប្រភេទជា engulfing candlestick engulfing ហ្នឹងចាបើសិនជាអានេះពណ៌ក្រហមengulfing អានេះពណ៌ក្រហមហើយ candlestick មួយទៀតស្មើសាច់ឬក៏ធំជាងពណ៌បៃតងអញ្ចឹងយើងអាចពិចារណាក្នុងការបាយបានអូខេប្រភេទ engulfing នៅខាងក្រោមនេះតម្លាក់ time frame 5នាទីមកខ្ញុំចូលចិត្តមើល time frame 5នាទីដើម្បី confirm ដោយសារតែ set up យើងនៅក្នុង time frame 1ម៉ោងអូខេ
ចឹងយើងយក time frame 5ទេដើម្បី confirm មកអូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយនេះគឺជាការវិភាគពាក់ព័ន្ធជាមួយនឹងតម្លៃទីផ្សារហើយជាមានចឹងសង្ឃឹមថាអ្នកនរគ្នាទទួលបានចំណេះដឹងថ្មីៗហើយបទពិសោធន៍ថ្មីៗចឹងបើមានសំណួរមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងត្រង់ចំណុចណាដែលអ្នកនរគ្នាអត់យល់អាចតាក់ទងមកខាងadmin របស់យើងអាចឆាតទៅ admin របស់យើងមួយណាក៏បានដែរយើងមានដាក់3នាក់ហ្នឹងចឹងអូខេអរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូនេះរហូតដល់ចប់អូខេបាយបាយ